អពាក្យប្រាក់លេខ 1Q6614 បានបុកជាមួយនឹងរថយន្តព្រុសបាទពីក្រោយបាទរថយន្តព្រុសបាទពណ៌សបណ្ដាលឲ្យអូនប្រុសដែលជាអ្នកបើកបងម៉ូតូបានរងរបួសមិនដឹងថារបួសយ៉ាងណានេះប្រិមិត្តណាបាទឥឡូវនេះកំពុងតែរងចាំសមត្ថកិច្ចធ្វើការដោះស្រាយបាទទីតាំងកើតហេតុនេះគឺនៅបាទភូមិបាក់ខែសកាត់ព្រៃលៀបខណ្ឌជួយច្បាររាជធានីភ្នំពេញប្រិមិត្តបាទភូមិបាក់ខែសកាត់ព្រៃលៀបខណ្ឌជួយច្បាររាជធានីភ្នំពេញប្រិមិត្តណាបាទឥឡូវនេះយើងឃើញថាម៉ូតូបាទគឺបានຕົកបដួលនៅកន្លែងកើតហេតុនេះផ្ទាល់តែម្ដងដោយឡែករថយន្តបានត្រូវបានបើកមករងចាំបាទការដោះស្រាយបាទបងប្រុសខាងរថយន្តគាត់ខ្លាចស្ទះចរាចរណ៍ណាគាត់បើកឡើងមកការ៉ាស់រថយន្តនៅកន្លែងជួសជុលរថយន្តនឹងផ្ទាល់តែម្ដងដើម្បីរង់ចាំបងសមត្ថកិច្ចធ្វើការដោះស្រាយវិញមិនបានរថយន្តព្រុសពណ៌ក្រហមនេះបាទគឺគាត់រងការខូចខាតផ្នែកខាងក្រោយខាងស្តុបខាងឆ្វេងផ្នែកខាងក្រោយវិញមិនណាបាទហើយឥឡូវនេះយើងរង់ចាំសមត្ថកិច្ចធ្វើការដោះស្រាយមិនដឹងថាយ៉ាងណាទេដោយសាររថយន្តគាត់បើកឡើងមកលើហើយបាទបងប្អូនប្រុសបាទគាត់រងរបួសបាទដោយរឿងសំណំដែរបាទអលត់ដៃអលត់ជើងបាទអលត់ដៃអលត់ជើងមកណាបាទហើយយើងឃើញហើយរថយន្តនេះបើតាមមើលយើងបើកដូចជាបើកស្របគ្នាទេបាទហើយឥឡូវនេះគាត់បានបត់ចូលមកនៅការ៉ាស់បាទរថយន្តព្រុសពណ៌ក្រហមពាក់ផាលេខ2 BI បាទ 2270 បាទភ្នំពេញបាទណាហើយនេះគឺជាការខូចខាតរបស់រថយន្តព្រុសពណ៌ក្រហមរបស់គាត់បាទណាបាទរងការខូចខាតស្តុបខាងក្រោយផ្នែកខាងឆ្វេងពេលមិនបាទរីឯម៉ូតូបាទបងប្អូនប្រុសដែលរងរបួសនេះបាទគឺពាក់ផ្លាកលេខបាទ1Q អត់ទេកុំលើកចាំប៉ូលីសបងចាំប៉ូលីសគេនេះសិនបាទម៉ូតូដែលរងការខូចខាតនេះបាទគឺ1Q6614បាទពាក់ផ្លាកលេខកំពង់ធំ1Q6614ពេលមិនណាបាទហើយម៉ូតូនេះគឺរងការខូចខាតដូចជាខូចរៀងគ្រាន់បាទដែរពេលមិនណាបាទហើយក៏មានបែកបាក់ក្បាំងខាងមុខចាត់ចាយហើយពេលមិនណាបាទទីតាំងកើតហេតុគឺស្ថិតនៅភូមិបាក់ខែងសង្កាត់ព្រៃលៀបខណ្ឌជួយវារាជធានីភ្នំពេញពេលមិនបាទហេតុការណ៍នេះបាទបានបណ្ដាឲ្យភ្នាក់ងារដល់បងប្អូនជាប្រវត្តិមកចោមរើមើលនៅទីតាំងកើតហេតុផ្ទាល់អញ្ចឹងដំណោះស្រាយយ៉ាងណានោះបាទយើងទុកអលទ្ធភាពនេះជូនដល់ខាងបវរសមត្ថកិច្ចឲ្យលោកដោះស្រាយទៅតាមនីតិវិធីនៃច្បាប់ចរាចរណ៍ផ្លូវគោកវិញមិនបាទបាទរថយន្តព្រុសបាទពណ៌ក្រហមនេះគឺគាត់បានបើកចូលការ៉ាស់រថយន្តតែម្ដងបាទឥឡូវនេះយើងមិនទាន់ដឹងថាការដោះស្រាយយ៉ាងណាទេបាទទុកខាងសមត្ថកិច្ចជំនាញបាទលោកជាអ្នកធ្វើការវោហវែងដើម្បីយកទៅដោះស្រាយនៅឯប៉ុស្តិ៍ឬក៏យ៉ាងណាយើងមិនទាន់ដឹងទេប្រហែលណាបាទព្រះបងអូនប្រុសខាងលើនោះបាទអ្នកដែលបើកបរម៉ូតូគឺគាត់បាទរងរបួសអលត់ដៃលត់ជើងដូចជាក្រនបាទដែរហើយបើតាមបងប្អូនជាប្រវត្តិយើងសាកសួរទៅគាត់ហ្នឹងគឺគាត់អ្នកមកពីខាងខេត្តកណ្ដាលវិញមិនបាទមកពីខេត្តកណ្ដាលហើយអត់មានអត្តញ្ញាណប័ណ្ណមានអីទេបាទយើងមិនដឹងថាគាត់ធ្វើដំណើរមកពីណាទេវិញមិនណាបាទនឹងហើយឥឡូវនេះយើងឃើញថាខាងបបោសមត្ថកិច្ចកំពុងតែធ្វើការវោហវែងដើម្បីលើកម៉ូតូដាក់ទៅមកខាងនៃផ្លូវពេលមិនណាដើម្បីបញ្ជាក់នឹងការកកស្ទះចរាចរណ៍សម្រាប់បងប្អូនជាប្រវត្តិយើងដែលគាត់ធ្វើដំណើរនៅទីតាំងកាត់ហៃនេះផ្ទាល់នេះគេយកទៅដោះស្រាយនឹងផុសឬមិនមែនបាទមែនបាទ
ាទមេបាទបាទបាទនៅប្រិមត្តបាទទីតាំងកាត់ហេតុនេះគឺនៅភូមិបាទបាក់ខែសង្កាត់ប្រៃលៀបខណ្ឌជួយស្វារីទ្រីភ្នំពេញពេលមិនណាបាទឥឡូវយើងមិនដឹងថាបងអូនប្រុសនឹងគាត់រងរបួសត្រូវតាណាខ្លះទេហើយដោយគាត់មិនអាចងើបឈរបានទេបានណាបងប្អូនគាត់អ្នកអង្គុយឥឡូវគាត់កំពុងតែបាទតែរសញ្ញាឬយ៉ាងណាយើងមិនដឹងទេពេលមិនណាបាទបាទដល់ឡែករថយន្តរងរថយន្តខាងលើនោះបានទៅចតនៅការ៉ាស់តលតាមរងពេលមិនបាទរងចាំការដោះស្រាយជាមួយនឹងខាងបងប្អូនសមាជិកបាទជាអ្នកដោះស្រាយម៉ូតូកាត់ហេតុពេលមិនណាបាទសងត្រៀមពណ៌ខ្មៅបាទពាក់ប្រាក់លេខកំពុងធំ 1Q66 បាទ14ពេលមិនណា6614ឥឡូវនេះខាងបវរសមាជិកកំពុងតែធ្វើការអាគុះអពុះវែងដើម្បីបាទយកមកមកខាងផ្លូវដើម្បីបញ្ជានៅការកកស្ទះសម្រាប់បងប្អូនប្រជាពលរដ្ឋយើងធ្វើការអពុះវែងពេលមិនណាបាទបាទតាមប្រជាពលរដ្ឋដែលលោកបានឃើញហេតុការណ៍នេះផ្ទាល់ហ្នឹងគឺរថយន្តនឹងម៉ូតូហ្នឹងគឺបើកស្របគ្នាទេម្ដងទីតាំងកាត់ហេតុហ្នឹងគឺរថយន្តព្រោះពណ៌ក្រហមហ្នឹងគឺគាត់បត់ស្ដាំបាទគឺគាត់បត់ស្ដាំចូលមកខាងការ៉ាស់រថយន្តកន្លែងជួសជុលរថយន្តហ្នឹងបាទបន្ទាប់មកម៉ូតូហ្នឹងក៏មកដល់ពីក្រោយហ្នឹងក៏បានធ្វើការបុកបាទពេញដំណឹងទៅផ្នែកខាងស្ដាំដែលស្ទប់រថយន្តព្រោះពណ៌ក្រហមពីមុនណាបាទបាទឥឡូវនេះម៉ូតូត្រៀមសងនេះគឺទៅបានបងសមត្ថកិច្ចយកលោកបានគោះពូវែងហើយហើយក៏បោះបាទឡើងមកខាងលើខឿនដើម្បីជិះនៅការកកស្ទះពីមិត្តបាទបាទយើងក៏លើកទៅមើលម៉ូតូវិញបាទសម្រាប់ការខូចខាត់វិញដូចជាខូចតែផ្នែកខាងក្បាំងនេះពីមិត្តណាបាទខូចតែក្បាំងបាទមើលបែកក្បាំងពីមិត្តណាបាទនេះបាទម៉ូតូខាងលើនេះបាទបាទសម្រាប់រថយន្តព្រោះបាទបងប្រុសពណ៌ក្រហមនេះបាទគឺគាត់រងការខូចខាតផ្នែកខាងឆ្វេងវិមិត្តបាទខាងឆ្វេងបាទខាងឆ្វេងបាទបែកស្ទប់អីមកបាទឥឡូវនេះកំពុងតែរងចាំនឹងការដោះស្រាយដូចជាអន្តរាគមពីខាងបងសមត្ថកិច្ចសម្របសម្រួលគ្នាយ៉ាងណាឬក៏សម្របសម្រួលមិនត្រូវអាចនឹងយកទៅដោះស្រាយគ្នានៅប៉ុស្តិ៍បាទយ៉ាងម៉េចទេបាទក៏បានប្រិមិត្តបាទឥឡូវនេះឃើញថាហេតុការណ៍នេះបានធ្វើឲ្យមានការភ្ញាក់ផ្អើលរបស់បងប្អូនជាប្រវត្តិយើងមកចောင်းរួមមើលបាទដោយសារតែបងប្អូនប្រុសហ្នឹងគឺគាត់មានសភាពចិត្តស្លាំងហើយមិនដឹងថាគាត់រងចាំដោះស្រាយយ៉ាងណាយ៉ាងណាទេបាទគាត់ជជែកគ្នាយ៉ាងម៉េចយ៉ាងម៉េចគឺយើងមិនទាន់ដឹងដែរឃើញថាខាងក្រុមគ្រួសារបងប្រុសបានមកបាទមកជុំគ្នាបាទនៅទីកន្លែងកើតហេតុនេះហើយបាទគឺគាត់មានរបួសរត់ដៃរលាត់ជើងនិងហាក់បីដូចជាស្លេកស្លាំងធ្ងន់ធ្ងរដែរប្រិមិត្តបាទអញ្ចឹងហើយខាងបងប្រុសរជននោះគាត់ក៏មិនមានប្រតិកម្មចិច្ចតវ៉ាវិញ្ញាណរកការខុសត្រូវអីដែរបាទគឺគាត់រងចាំតែសមាជិកទេបាទគាត់រងចាំតែសមាជិកគាត់ຕົកឲ្យសមាជិកជំនាញជាអ្នកធ្វើការវិញបាទយើងមិនដឹងថាសមាជិកដោះស្រាយយ៉ាងណាហើយខាងភាគីទាំងពីរហ្នឹងគឺគាត់ចែកគ្នាទៅបាទណាបាទដើម្បីយើងជៀសវាងនឹងការអាចចែកវិញ្ញាណរកការខុសត្រូវរៀងៗខ្លួនពីមិត្តបាទប
ាទឥឡូវនេះគាត់កំពុងតែធ្វើការជជែកបែកញែកគ្នាហើយបាទរកខុសត្រូវរៀងៗខ្លួនយើងមិនដឹងថាយ៉ាងណាទេប្រិមត្តណាបាទបរិយជនខាងបងប្រុសរយជនហ្នឹងគឺគាត់មិនបានរត់ទៅណាទេគឺគាត់ហាក់បីដូចដឹងថាខ្លួនគាត់ជាអ្នកត្រូវឬក៏យ៉ាងណាយើងមិនដឹងទេគឺគាត់មិនមានការបើករត់ឬក៏កិច្ចខ្លួនអីមិនព្រមដោះស្រាយណាកណារទេប្រិមត្តអូលឿនលឿនដល់ហើយបាទប្រិមត្តបាទផ្លូវជិត 6A បាទទីតាំងកាត់ខែនេះគឺនៅភូមិបាខែសង្កាត់បៃលៀបខណ្ឌជួយច្បារបាទរាជធានីភ្នំពេញបាទនោះដល់កបាត់បើកលឿនលឿនបាទណាឥឡូវនេះគឺគាត់កំពុងតែធ្វើការពិភាក្សាគ្នាទៅឲ្យច្បាប់ជាអ្នកដោះស្រាយដល់ខាងសមត្ថកិច្ចជាអ្នកដោះស្រាយបាទបើខាងបងរថយន្តក៏គាត់មិនមានការបើករថអីដែរគឺគាត់នៅរងចាំដោះស្រាយបងប្អូនគ្នាបាទគឺមានទំនួលខុសត្រូវនឹងខ្លួនរបស់គាត់ខុសគឺគាត់សងឲ្យម៉ូតូព្រោះខុសគឺសងឡានវិញតែប៉ុណ្្នឹងឯងបាទការដោះស្រាយនោះមានអីទេបាទហ្នឹងហើយប្រិមត្តណាបាទអរគុណបាទប្រិមត្តទូទស្សនិកជនបាទសម្រាប់ការចូលរួមតាមដានការទស្សនាការឡាយរបស់ខ្ញុំបាទសូមស្ម័គ្របាទហើយឃើញថាហេតុការណ៍នេះគឺរងចាំខាងសមត្ថកិច្ចដោះស្រាយអញ្ចឹងខ្ញុំបាទក៏សូមបញ្ចប់ការឡាយតែត្រឹមនេះបាទសូមអរគុណរាល់ការអត្ថាធិប្បាយខុសឆ្គងយ៉ាងណាសំខាន់តែពេលទៅបាទដល់ខ្ញុំបាទសូមស្ម័គ្របាទដែលជាអ្នកជាព័ត៌មានទូទាស់នេះគឺ